បាទជម្រាបសួរបងប្អូនអរគ្នាបាទស្វាគមន៍ជាថ្មីម្ដងទៀតបាទមកកាន់វីដេអូរបស់ខ្ញុំបាទថ្ងៃនេះមកមើលមាន់ទាទៀតហើយបាទហើយអឺថ្ងៃនេះគឺកូនមាន់ខ្ញុំចាប់ដើមញាស់មកសបកទៀតហើយបងប្អូននេះបានមកសបកទៀតហើយបាទទៅតែក្រាបថ្ងៃមុនបាទក្រាបអាកែលសង្គ្រាមហើយបងប្អូនអាកែលគេសម្រាប់បានគ្នាមួយរយៈហ្នឹងណាឥឡូវញាស់ហើយនេះហើយខែនេះបងប្អូនអើយបាទខែនេះគឺចាប់ដើមមានងាប់ខ្លះខ្លះហើយបាទកូនមាន់ខ្ញុំក៏មានងាប់ដែរ បាទអញ្ចឹងមានន័យថាខែនេះចាប់ផ្ដើមពិបាកថែទាំកូនមាន់បងប្អូនបាទដូចបងប្អូនមកឃើញចឹងនេះកូនមាន់ខ្ញុំនេះមួយសបុកនេះបាន10ជាងបងប្អូនមក10ជាងហើយដូចជាមានងាប់មួយថ្ងៃមុនបាទហើយសបុកខ្លះក៏មានងាប់2 3ដែរបាទអញ្ចឹងខែនេះរដូវនេះបាទមិនស្រួលទេបងប្អូនបាទគឺវាធ្លាក់ចាប់ផ្ដើមធ្លាក់ខ្យល់លងាអញ្ចឹងណាបងប្អូនបាទធ្លាក់ខ្យល់លងាអញ្ចឹងមាន់យើងក៏វាខ្សោយទៅតាមនឹងដែរបងប្អូនបាទអញ្ចឹងបានថា ចំសัตว์បាទវាមិនទៀងទាត់ទេបាទអ្នកខ្លះអឺនិយាយរួមទៅអ្នកបកកែយ៉ាងណាក៏ដោយក៏វាមានងាប់ខ្លះដែរបងប្អូនបាទអញ្ចឹងយើងចូលប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនបាទហើយបើសិនបងប្អូនមានលទ្ធភាពអាចដាក់វ៉ាក់សាំងបានក៏ល្អដែរបងប្អូនតែបើសិនជាយើងអត់បានចាក់វ៉ាក់សាំងទេក៏យើងថែទាំដិតដល់បន្តិចបាទហើយដូចខ្ញុំទេខ្ញុំមានទ្រុងចេះខ្ញុំដាក់ក្នុងទ្រុងវាមិនសូវហានិភ័យទេប៉ុន្តែមួយរយៈនេះខ្ញុំមិនសូវបាននៅផ្ទះទេបងប្អូនបាទអញ្ចឹងអត់អត់បានដាក់ក្នុងទ្រុងត្រឹមត្រូវទេដាក់ត្រឹមត្រូវយើងដាក់ដាក់ត្រង់ទៅវាពិបាកអញ្ចឹងណាបាទចំណីអីយើងមិនសូវបានដាក់វាដិតដល់យើងបាននៅផ្ទះបាទតែឥឡូវនេះខ្ញុំប្រឡែងខ្លះខ្លះទៅបាទហើយនេះទារបស់យើងបាទគឺល្អបាទទៀតអីទេបាទទាខែល្ងាចទេអត់អីទេបងប្អូនបាទអត់មានចាញ់ល្ងាចអីទេបាទអត់ដូចមាន់ទេណាបាទទាគឺខ្ញុំគិតថាវាងាយស្រួលចំមែនទែនងាយស្រួលជាងមាន់ឆ្ងាយហ៎បាទហើយឥឡូវនេះគឺត្រឹសត្រឹសគ្រាន់ហ្នឹងបាទហើយបើមាន់វិញខែនេះចាប់ដើមរួញកមួយមួយរួញកឈឺអីចឹងណាបាទតែទាអត់ទេបាទចុះលេងទឹកធម្មតាបងប្អូនចឹងគាត់ថាអឺភាពខុសគ្នារបស់ទានិងមាន់គឺវាអញ្ចឹងបងប្អូនបាទហើយធំលឿនណាស់បាទទាគឺធំលឿនជាងមាន់ហ្នឹងបងប្អូនបាទហ្នឹងហើយហើយបើខាងនេះវិញខ្ញុំអាចលក់បានខ្លះខ្លះហើយខាងនេះខ្ញុំដាក់កូន10ក្បាលឥឡូវធំធំហើយប៉ិនប៉ិនមេហើយបាទមេវាណាមេវាប៉ិនប៉ិនកូនហើយបាទកូនធំតាន់ហើយអញ្ចឹងឥឡូវលក់បានខ្លះហើយ2 3អញ្ចឹងទៅបាទអញ្ចឹងខ្ញុំគិតថាបើសិនជាចិញ្ចឹមវគ្គក្រោយទៀតបាទខ្ញុំផ្ដោតទៅលើទាបងប្អូនផ្ដោតលើទាខ្លាំងជាងមាន់អញ្ចឹងណាបាទព្រោះទាវាវាធំលឿនជាងហើយវាអត់ងាយឈឺបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលទស្សនាវីដេអូរបស់ខ្ញុំបងប្អូនមិនដែរបាទការចិញ្ចឹមបងប្អូនអញ្ចឹងណាបាទមានមានងាប់មាន់ឈឺអត់អីចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំអត់មានអីច្រើនទេបងប្អូនបាទគ្រាន់តែធ្វើវីដេអូបងប្អូនបានទស្សនាការចិញ្ចឹមសត្វរបស់ខ្ញុំតិចតួចអញ្ចឹងណាបាទហើយខ្ញុំក៏មិនចិញ្ចឹមច្រើនទេបងប្អូនបាទប្រហែលជាបន្ថយតិចទៀតហើយបាទសារវល់មិនសូវបាននៅផ្ទះអញ្ចឹងណាបងប្អូនហ្នឹងហើយ OK អញ្ចឹងវីដេអូខ្ញុំអត់មានអីច្រើនទេបាទគ្រាន់តែចង់បង្ហាញបងប្អូនតែប៉ុណ្្នឹងឯងបាទហើយក៏អរគុណបងប្អូនអរគ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំកន្លងមកបាទអញ្ចឹងអរគុណច្រើនបាទហើយជម្រាបលាបាទក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងបាទអត់មានអីច្រើនទេអាចមើលទស្សនាសកម្មភាពមាន់ទារបស់ខ្ញុំលេងកម្សាន្តបាន បាទគេពងសប្បាយគេបងប្អូនបាទនេះប៉ុណ្ប៉ុណ្ណេះបាទគឺពេញលេងទឹកហ្នឹងបងប្អូននេះពងលេងទឹកពេញលេងទឹកហ្មងបើមានស្រះទៀតកាន់តែអេបងប្អូនបាទតែខ្ញុំអត់មានស្រះបាទអញ្ចឹងមានណាដាក់ចាន់ដែកកថាងនេះឯងបាទឲ្យវាលេងអញ្ចឹងណាបងប្អូនបាទអញ្ចឹងវាមានអីទេបាទគឺមកសប្បាយរបស់វាដែរ OK អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនបាទសូមជម្រាបលាបាទយកទី2